សួស្តីអ្នកនរគ្នាយើងជួបគ្នាម្ដងទៀតដែលពេលនេះខ្ញុំលើកយកអត្ថបទមួយពី The Khmer Toms ចាអត្ថបទនេះមានចំណងជើងថា Fisherman dies after boat capsizes ដែលយើងប្រែជាភាសាខ្មែរថា Fisherman អ្នកនេសាទអ្នកនេសាទម្នាក់ dies ស្លាប់ after boatcapsizes capsize នឹងប្រែថាក្រឡាប់ boat នឹង boat capsize មានតួពីទូកបានក្រឡាប់ចឹងអាចប្រែថាអ្នកនេសាទម្នាក់ស្លាប់បន្ទាប់ពីឬក៏ក្រោយពីទូកបានក្រឡាប់ហើយយើងមកមើលពាក្យមួយចំនួនទាំងអស់គ្នាដូចជាថា crash smash slam bang plough into somethingគេប្រែបុកជាមួយនៅអ្វីមួយពាក្យសន្ទុក District Deputy Police Chief អធិការរងស្រុកសន្ទុក take place ឬក៏ happen ប្រែកើតឡើង hand somebody something over ឬក៏ hand over somebody something ប្រគល់អ្វីមួយទៅឲ្យនរណាម្នាក់តោះយើងចូលមកលើអត្ថបទរបស់យើងដែលគេថា A fisherman in Kampong Thom Province was killed on Saturday after a large vessel crashed into his boat, sinking it in the Stong Tang Krasang River in Santok District. ជាគេថា a fisherman អ្នកនេសាទត្រីម្នាក់អ្នកនេសាទម្នាក់ឬក៏អ្នករកត្រីអ្នកនេសាទម្នាក់In Kampong Thom Province, ក្នុងខេត្តកំពង់ធំ was killed បានស្លាប់ on Saturday កាលពីថ្ងៃសៅរ៍ after large vessel នេះដែលលើទូកធំធំឬក៏អាចហៅថានាវាក៏បានណា vessel បន្ទាប់ពីទូកមួយដ៏ធំ crashed into his boat នេះគេប្រើ crash into somethingទូកដ៏ធំបានបុកទូករបស់គាត់ crash into his boat sinking it in the Stong Tang Krasang River in Santok District ដែលធ្វើឲ្យវាលិច sink ឡើងនេះលិចហើយលិចទឹកលិចចូលក្នុងទឹកហ្នឹងលិច in the នៅក្នុងទន្លេStong Tang Krasang ដែលធ្វើវាលិចចូលក្នុងទន្លេ Stong Tang Krasang in Santok District នៅក្នុងស្រុកសន្ទុកចេះថាអ្នកនេសាទត្រីម្នាក់អ្នកនេសាទម្នាក់នៅក្នុងខេត្តកំពង់ធំបានស្លាប់កាលពីថ្ងៃសៅរ៍បន្ទាប់ពីទូកមួយដ៏ធំបានបុកទូករបស់គាត់ដែលធ្វើឲ្យទូករបស់គាត់អ៊ីតនឹងស្ដារលើទូករបស់គាត់លិចចូលទៅក្នុងទលេស្ទងតាំងកសាំងនៅក្នុងស្រុកសន្ទុកជាងថាជាសន្ទុក District Deputy Police Chief ជីវសវណ្ណាដែលនៅយើងប្រែថាអធិការរងស្រុកសន្ទុកលោក Chief សវណ្ណាឬក៏យើងប្រែ Chief សវណ្ណាអធិការរងស្រុកសន្ទុកក៏បានSaid yesterday that by me pasah ka phim samain tha said yesterday that the crash took place in the evening
the crash crash នឹងកាប់បុកគ្នាហ្នឹង crash ថា crash ជា noun កន្លែងនេះ took place កាលឡើងនៅពេល evening ពេលល្ងាច the crash took place in the evening កាលឡើងនៅពេលល្ងាច when the large boat smashed head on into the fishing boat of 37 year old Lina នៅពេលដែលទូកដ៏ធំទូកមួយដ៏ធំនេះ larger vessel ហ្នឹងបាទនេះគេដូរ vessel ក៏ទៅជា boat វិញយើងនៅពេលដែលទូកដ៏ធំមួយហ្នឹង smashed head on បុក head on head on មានថាបុកក្បាលទៅមុន head on smashed head on បុកក្បាលទៅមុន into the fishing boat បុកក្បាលទៅនឹងទូកនេសាទ fishing boat របស់លោក Lynard ដែលមានអាយុ37ឆ្នាំជឿថាទូកដ៏ធំនឹងបានបុកក្បាលណាបុកក្បាលទូកទៅមុនបុកក្បាលទូក into the fishing boat បុកក្បាលទូកនឹងក្បាលទូកជាមួយនឹង fishing boat ទូកនេសាទរបស់លោក Lynard ដែលមានអាយុ37ឆ្នាំចឹងគេថា the small boat on the victim was traveling on the wrong side of the current អញ្ចឹងគាត់ថាទូកតូចរបស់ជនរងគ្រោះគឺលោក Lynard នេះជនរងគ្រោះ victim នឹងជនរងគ្រោះរបស់ជនរងគ្រោះ was traveling កំពុងតែធ្វើដំណើរ on the wrong side of the current ខុសមែនទេ wrong side of the current មែនទេគាត់ធ្វើដំណើរគាត់ជិះខុសទិស wrong side ខុសផ្លូវទូកគឺមានផ្លូវជិះគេអញ្ចឹងអា wrong side មែនទេគាត់ជិះផ្លូវជិះខុសទិសខុសគេហៅថាខុសចរាចខុសអាផ្លូវចរាចរក៏បានដែរ wrong side of the current គាត់ជិះខុសតាមបណ្ដោយcurrent ខ្សែទឹកហ្នឹងខុស wrong side of current មែនគាត់ជិះខុសខ្សែទឹកខុសខ្សែទឹកមែនគាត់ជិះខុសគេហៅថាបើយើងជិះបិច្រាស់ហ្នឹងគេហៅថាជិះបិច្រាស់ on the wrong side of the current ជិះបិច្រាស់ខ្សែទឹក and the other big boat ហើយនឹងអាទូកដ៏ធំមួយហ្នឹង crashed into it បាត់បុកជាមួយនឹងទូករបស់គាត់ម្ដងhe added សម្ដៅលោក had added សម្ដៅលោកឈីវសុវណ្ណាតាដែរគាត់អានេះសម្ប្រងសម្ដីគាត់គេជឿថា the victim was in the wrong spot ជួនលោកគ្រូគឺស្ថិតនៅក្នុង wrong spot ទីតាំងទីតាំងដែលខុសសម្ដៅលើវិចារទឹះនឹងគាត់ជិះវិចារទឹះ in the wrong spot នៅក្នុងចំណុចមួយឬក៏ទីតាំងមួយដែរខុស the bigger boat cannot be held accountable អាទូកធំនឹងមិនអាចcould be held accountable many times មិនអាចបញ្ជាក់ការពិតឬបញ្ជាក់ការត្រឹមត្រូវបានទេមិនអាចបញ្ជាក់ held accountable នេះបញ្ជាក់ការពិតដើម្បីរកការពិតអញ្ចឹងណាថាតើវាមិនរឿងរ៉ាវនឹងតែ the bigger boat ណាទូកធំនោះមិនអាចត្រូវបានបញ្ជាក់មិនអាចត្រូវបានគេសួរដើម្បីបញ្ជាក់ការពិតបានទេបញ្ជាក់ការពិតថាវាយ៉ាងម៉េចឬក៏យ៉ាងម៉េច He added that គាត់បានថា the body of the victim
គាត់ថែថាសាកសពរជនក្នុងគ្រោះ was discovered ត្រូវបានរកឃើញ in the river នៅក្នុងស្ទឹង sorry នៅក្នុងទន្លេនឹង in the river នៅក្នុងទន្លេដដានឹង the following morning នៅព្រឹកបន្ទាប់ following នៅបន្ទាប់ព្រឹកបន្ទាប់ following morning នៅព្រឹកថ្ងៃបន្ទាប់ណានៅព្រឹកថ្ងៃបន្ទាប់ after the body was found បន្ទាប់ពីសាកសពត្រូវបានគេរកឃើញpolice handed it over to his family police ក៏បានប្រគល់ឲ្យទៅកាន់គ្រួសាររបស់គាត់ hand something over to somebody នឹងគេថាប្រគល់ឲ្យអ្វីមួយទៅនរណាម្នាក់អញ្ចឹង police បានប្រគល់ឲ្យសាកសពនឹង it សម្រាប់លើសាកសពទៅឲ្យក្រុមគ្រួសាររបស់គាត់ for funeral ដើម្បីធ្វើបុណ្យតាមប្រពៃណីអញ្ចឹងអត្ថបទយើងខ្លីតែប៉ុណ្្នឹងទេខ្លីមែនតើអញ្ចឹងអរគុណអ្នកនរគ្នា